ជួបជាមួយថៃចុងក្រោយតាមពិតមិនមែនទេ មិនបាទ បាទហ្នឹងបាទ បើជុំបន្ទុកគិតបន្ទុកបាទ តែតាមពិតគាត់អត់យល់ បាទ បាទ តាពីរដូវកាលទី2នោះក៏ ត្រៀម លោកប្រធានសហព័ន្ធកីឡាបណ្ដាកម្ពុជាតែមិនក៏បានសន្សិតខ្សែប្រាប់ គូទី4គឺជាគូប្រកួត ឲ្យយល់ដឹងទាំងអស់គ្នា ជាតិរវាងកម្ពុជាថៃ ទឹកទី1 round 1 បាទ អ្នកបញ្ជាការប្រកួតគឺលោកធុនសុភា បាទ ផលស្ពននេះទៅមកពីថៃវាយទេ តែគួរសោកស្ដាយអ្នកខ្លះគេថាផលកលាករផលស្ពនធ្វើ បាទ តាមពិតដល់ពេលមើលរូបភាពយឺតយឺត ចូលឆ្វេងម្ដាយបាក់ដៃល្អណាស់ កណាមុខ បាទ ម្ដាយចូលគេហៅបើសិនជាភាសាបច្ចេកទេសភាសាបារាំងណាគេហៅម៉ងតុងណា បាទ ដល់ពេលភាសាខ្មែរយើងគេថាចំណុចណា ចំណុចដែលត្រូវស្លាប់ បាទ បាទ អញ្ចឹងថាបងប្អូនទេសជនទាំងអស់កុំយើងថាយើងមិនបានឡើងវាយ យើងកុំចេះតែថា តាមពិតយើងមើលរូបភាពយឺតយឺតច្បាស់ច្បាស់ អ្នកថាមិនដូចអ្នក បាទ អ្នកថាមិនដូចអ្នកធ្វើទេ បាទ នេះគ្រាន់តែទឹកទី1 ចលោចលោសិន ដៅសាច់ដុំ បាទ ខ្លាក្នុងសឹកនេះកលាករដែលគេថានិយាយថាកម្លាំងសឹកគេខ្លាំង បាទ ខ្លាំង គេវាយ5ទឹកវិញនៅតែរឹងមាំ បាទ នៅតែរឹងមាំ ហើយតែសរសើរដែរបកែសម្របធ្ងន់ បាទ មុនវាយគីឡូ69ណា បាទ ឥឡូវនេះវាយគីឡូ63កន្លះមិនធម្មតាទេ អត់ទេ បាទ ស្រកសាច់មែន បាទ ស្រកសាច់ បាទ ហាត់ខ្លាំងស្រក បាទ តែកីឡាករមួយគីឡូត្រឹម65អីគឺស្រួលទេ បាទ ស្រួលទេ វាយ67ក៏បាន វាយ63ក៏បាន តែយើងអាចតម្លើយើងអាចសម្របបាន បាទ តែ69មក63នេះដូចជាច្រើនគីឡូដែរ បាទ 3គីឡូ2គីឡូកន្លះ តែបើចំពោះកីឡាករក៏ខ្ញុំធ្លាប់នៅវាយគឺជាមិនបញ្ហាឲ្យតែគីឡូយើងល្អ តែបើតែខុសត្រូវគ្នាតែ1គីឡូអី បាទ អត់បញ្ហាទេ បាទ ប្រកួតបាន ក៏ប៉ុន្តែដោយឡែកខ្សែក្រវ៉ាត់មិនអាចទេ តាមមួយខំក៏ឲ្យរត់ដែរ ត្រូវតែសម្របឲ្យគេ បាទ ព្រោះនេះគឺជាបទបញ្ជាមួយដែលស្ថិតនៅក្នុងសហព័ន្ធកីឡាបណ្ដាកម្ពុជារបស់យើង បាទ បើសិនជាមិត្តភាពខុសត្រូវគ្នា4 5ខំអត់បញ្ហាទេ បាទ ក្នុងទឹកទី1នេះហាក់ដូចជាអត់សូវមានស្នៀតអីល្អទេ បាទ គ្រាន់តែចលោចលោទេ ក៏សូមថ្លែងអំណរគុណបាទដល់លោកចៅសង្កាត់មួយសមឿន បាទ ខណ្ឌដង្កោ ចៅសង្កាត់មួយសមឿនខណ្ឌដង្កោនេះឧបត្ថម្ភដល់កីឡាករផលសុផនចំនួន50ដុល្លារ ប្រសិនបើផ្ដួលដៃគូឲ្យសន្លប់ជូនថែម50ដុល្លារទៀត អាយ៉ាអាហ៊ូយ៉ាលក់គ្រឿងសំណង់នៅភូមិកលៃឧបត្ថម្ភដល់កីឡាករផលសុផនចំនួន20ដុល្លារផងដែរ បាទ ថ្ងៃមុនលោកដូចសមឿនអស់100ដុល្លារ បាទ ចាំបានអាទិត្យណាទេ បាទ បើផ្ដួលគូប្រកួតស្លាប់ថែម50ទៀតមែន ស្លាប់មែន បាទ ទៀត លោកវិលសមឿនក៏ចង់ឌឺថាកូនចៅគាត់វាយបានអត់ ឌឺវាយបានមែន វាយបានមែន បាន50ទៀត ចាប់ទឹក ទី1 អ្នកឲ្យទឹកចេញក្រៅ បាទ អ្នកឲ្យទឹកចេញក្រៅ គូមិត្តភាពអន្តរជាតិកម្ពុជាថៃ ទឹកទី2 ទឹកទី2 ផលសុផនក្រហមមកគៀខ្លាគុណសុកថៃ អរគុណដល់ម៉ាស៊ីនម៉ាស៊ូតូតូ ម៉ាស៊ីនម៉ាស៊ូចកំស៊ីប្រេងតែប្រើធន់នឹងធានាជួសជុលជូនលោកអ្នកមួយឆ្នាំ ទឹកទី2ហើយ មកជាទឹកដែរកីឡាករផលសុផនដែរ គឺច្រើនតែតែដួលម៉ាស៊ីនហើយ ឥឡូវចាំមើលទឹកទី2នេះ ផលសុផនកីឡាករបកាកែងគាត់ធ្លាប់ផ្ដួលគូប្រកួតដោយរន្ទះជើងដែរ បាទ ផលសុផននេះក៏ជាកីឡាករប្រកួតចេះប្រកួតតែបដាសកលអាជីពដែរ បាទ ដាសកលអាជីពយូរហើយ បាទ បានមេដៃ បាទ បានមេដៃច្រើនណាស់ បាទ តទៀតផលសុផនទុកជើងស្ដាំមួយជើង បាទ គុណសឹកនេះចិត្តគេធ្ងន់មែនតើ មិនងាយវាយផ្ដេសផ្ដាស់ទេ ថាអត់មកឲ្យកន្លែងនេះ កន្លែងនេះរងមកចូល ផលគុណសឹកអត់អី ហើយរូបភាពនេះសូមផ្ញើជូនដល់លោកគ្រូបង្វឹកលោកនៅម៉ាក់ផង បាទ កំពុងទេសនានៅផ្ទះថ្ងៃនេះបានណាទេ តែអ្នកនៅភូមិកាលីទាំងអស់តែចូលចិត្តផលផន បាទ តការប្រកួត បាទទៀត អាយ៉ាកែងមកមួយយយខ្លាគុណសឹក បាទ តទៀតផលសុផន អេកាមកវាយនៅខ្មែរលើកដំបូងដូចអត់ទាន់ចេះកែងបកទេឥឡូវចេះហើយ ចេះហើយបាទចូលចលោជើងខ្លាគុណសឹកតជើងក្រោមផលសផនកែឆ្វេងមួយអូយខ្លាគុណសឹកដើរចូលដើរចូលផលសផនប្រយ័ត្នអត់អាមអីហើយកន្លែងនេះអោបគ្នាអោបគ្នាឡើងជង្គង់អត់ទេតជង្គង់ស្ដាំជង្គង់ឆ្វេងលោកដែនសផលអេលោកហ៊ុនសភាមួយម៉ែតទៀតតជើងក្រោមមួយជើងផលសផនផលសផនកលាករក៏តាស្លូតម៉ូតប៉ុន្តែបកែល្បិចអេអាសងទៅសាមែនតែពីណាតាចូលលោតបាទខ្លាគុណសឹកដើរចូលទោះបីគេទាត់គេកែងមិនក៏ដោយអត់ទេកលាករចិត្តសួនបាទកែងទុំទួនរបស់ផលសផនចាប់អោបខ្សែរែងលោកអាញាកដាមើលមិនទាន់ឃើញឃើញហើយក៏ចាប់បំបែកបាទផលសផនណាគ្រូគ្រូមង្គលខៀវថាអាសផននឹងបកែកែងណាស្រាប់តែពេលមកដល់ផលសផនលេងទៅជើងបាទនេះមួយយ៉ាងដែរបាទបាទទាត់ជើងក្រោមបាទមើលទៅចង់ខូចជើងបាទបាក់ឆ្វេងពីសផនស្ដាំសងទាត់ជើងក្រោមផលសផនឆ្វេងអាយ៉ាផ្លាស់ស្នៀតម្លាយស្ដាំម្លាយស្ដាំសងមួយទៀតពីខ្លាគុណសឹកបាទតជង្គង់ជាប់ពីផលសផនកាត់បោកមួយបាទតទៀតដើរចូលខ្លាគុណសឹកឆ្វេងខាងស្ដាំពីផលសផនកែងឆ្វេងឆ្វេងម្ដាយស្ដាំសងវិញចាប់ទឹកចាប់ទឹកទី2ចាប់ទឹកទី2អ្នកឲ្យទឹកជើងក្រៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3 round 3ទឹកទី3 round 3ខ្លាគុណសឹកបង្គោលខៀវយ៉ាងមិនដែរមានបញ្ហាខ្សែបាទផលសផននោះក៏ជាកីឡាករមានថាចិត្តធរដែរមិនចេះតែវាយវាយទេឃើញគូប្រកួតមិនមែនជាការទេឆ្វេងស្ដាំឆ្វេងស្ដាំរបស់ផលសផនទឹកក្រោមមួយខុនសឹកដែរចូលតែឆ្វេងម៉ាត់ស្ដាំរបស់ខុនសឹកសងឡើងជង្គង់របស់ខុនសឹកផលសផនធ្វើអីធ្វើអីមិនកើតកាច់ទាំងអស់គ្នាបោកគ្នាបន្តិចអរគុណសងបាទមានបញ្ហាខ្សែស្នាប់ដៃបាទលោកអាញាកដាលក៏ជួយចងដែរអាចងឲ្យជាប់ប្រកួតបន្តបន្តការប្រកួតរកឆ្វេងមួយល្អណាស់របស់ផលសផនគាត់សឹកជាយើងដែរចូលម៉ាត់ស្ដាំធ្វើឲ្យផលសផនដួលទាំងចំហតិចផ្ដួលផលសផនតែម្ដងរកឆ្វេងរកឆ្វេងទាត់ក្រោមមួយរបស់ផលសផនម៉ាត់ស្ដាំម្ដាយទៀតទាញបានធ្វើឲ្យកើតកើតគុណសឹកឡើងជង្គង់បានមួយលោកអាញាកណ្ដាលបំបែកផលផលបំរុងបោះជង្គង់គុណសឹកបាត់កែងមួយបាត់កែងរបស់ផលសផនសងប្រសេឆ្វេងរបស់គុណសឹកផលផលវាយសងវិញបាត់កែងបាត់ក្រោមរបស់គុណសឹកបាត់ក្រោមរបស់គុណសឹកឡើងជង្គង់មួយរបស់ផលសផនបោកលៀបបន្តិចហើយបាត់ពោះមួយផលសផនពេងស្ដាំល្អណាស់របស់ផលសផនបាត់ស្ដាំរបស់គុណសឹកតែត្រូវផលសផនវាយសងវិញទាន់ចិត្តបាត់ពោះទាត់ក្រោមរបស់ផលសផនល្អណាស់បែកឆ្វេងបាត់កែងម្នាក់មកកែងក្រសេមួយក្រសេមួយបាត់កែងបាត់ឆ្វេងមួយគាត់សែនអារម្មណ៍ព្យាយាមដែរចូលបាត់កែងរបស់ផលសផនក្រសេឆ្វេងបាត់កែង1 2 1 2 1 2ទៅវិញទៅមកអូតការប្រកួតបាទលោកអញ្ញាកដាថាគួរកំផែមម៉ាត់ស្ដាំផលសផនបែកស្ដាំស្ទុះរងបំរុងបោះជង្គង់បន្តិចអីបន្តិចបាទចាប់ទឹកទឹកទី3អ្នក អ្នកឲ្យទឹកចេញក្រៅគូទី4គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 round 4 បាទទឹកទី4ហើយបង្គោលក្រហមផលសុភ័ណ្ឌបង្គោលខៀវខ្លាគុណសឹកអរគុណដល់ក្រុមហ៊ុនភ្នំពេញនាំចូលគ្រឿងសំណង់ពីបរទេសសំណង់រូបភ្នំសំណង់រូបផ្កាឈូកនិងផលិតផលរបស់ត្រាពិតជាជម្រើសទី1របស់លោកអ្នកបាទបន្តការប្រកួតទៀតខ្លាគុណសឹកបាទកីឡាករថាធ្វើមុខធ្វើស្ទឺបាទធ្វើមុខដូចអ្នកជំងឺអ្នកឈឺអត់កម្លាំងតែអូសម្រុកចូលរហូតមកកណ្ដាប់ដៃរបស់គេនឹងកម្លាំងស៊ូបរបស់គេល្អមែនទែនបាទឃើញថាផលសុភ័ណ្ឌនេះពិបាកគេថានិយាយស្រួលស្ដាប់ខ្លះពិបាកធ្វើស៊ីបាទឆ្វេងថែមចូលស្ដាប់មួយទៀតផលសុភ័ណ្ឌដើរចូលទៅដល់ខ្លាគុណសឹកឆ្វេងថែមស្ដាំផលសុភ័ណ្ឌផលសុភ័ណ្ឌទៅឆ្វេងអត់ឆ្វេងវិញដងខ្លួនដើរចូលកែស្ដាំមួយផលសុភ័ណ្ឌចាប់បោកអេផ្អប់ជាមួយខ្សែរេងខ្លាគុណសឹកជុំផែទូអត់ទៀតលេងមិនដែរបាត់ជើងក្រោមផលសុភ័ណ្ឌខ្ទោះជើងក្រោមពីខ្លាគុណសឹកដើរចូលហក់ធាក់មកជើងស្ដាំអូហូយល្អមែនទែនបាទល្អណាស់ថាបាយកពីតដើមវាយបញ្ចេញដើមខ្សែក្រវ៉ាត់ដល់ការទី2របស់ខារ៉ាបាវបាទរុញចេញពីខ្លាគុណសឹកវាយមិនចេះញឹមទេបាទមកជើងស្ដាំពីផលសុភ័ណ្ឌបាទចូលសុភ័ណ្ឌទាត់ឆ្វេងមកជើងអត់ដល់ទាត់ជើងក្រោមម្ដងកែឆ្វេងមួយផលសុភ័ណ្ឌមកគ្នាជង្គង់ឆ្វេងពីខ្លាគុណសឹកចាប់អោបពូទាំងពីរនាក់ងើមកវិញប្រៃដល់ទៀតមកនាទីចុងក្រោយទឹកទី4បាទកំភ្លេចថ្ងៃស្អែករឿងសំខាន់ម្ដងគុំជាមួយកីឡាករថៃនៅសង្វៀនស្ទឹងមានជ័យម៉ោង3រសៀលបាត់ឆ្វេងពីផាសផនបាទឆ្វេងមកដែរនេះអញ្ចឹងការប្រកួតអន្តរជាតិ2ថ្ងៃពាន់ដូចគ្នាតែខុសតកូលពាន់ដូចគ្នាបាទបាទអូយល្អមែនទេបាត់ជើងក្រោមផាសផនកន្លងជើងតាត់ឆ្វេងមកជើងខ្លាគុណសឹកផាសផនដើរចូលឆ្វេងកែស្ដាំខុសដើរចូលទៀតធាក់ជើងស្ដាំពីផាសផនវិញដល់ទាត់ជើងក្រោមរងជាប់ដើរចូលជង្គង់ឆ្វេងរបស់ខ្លាគុណសឹកដើរចូលទៀតហើយខ្លាគុណសឹករកកន្លែងមកដៃស្ដាំអេធ្លាក់ឥឡូវហើយលោកធនសភាចាប់ជាប់ចាប់ទឹកចាប់ទឹកទី4ការពារថ្មីដើម្បីការពារកន្លែងរោងចក្ររបស់យើងហេរោងចក្រផលិតមនុស្សបាទថារោងចក្រខុសទៀតបាទវត្ថុធាតុដើមបាទវត្ថុធាតុដើមហេបាទមែនតែតំណឹកឃើញបាទខាងស្រីនោះរោងចក្រជាស្រ័យបងប្អូនហើយនិយាយលេងនេះបាទនិយាយលេងនេះរឿងធម្មជាតិបាទរឿងធម្មជាតិរបស់មនុស្សយើងតែប៉ុណ្្នឹងហើយបាទឥឡូវការចងរួចរាល់ហើយអ្នកឲ្យទឹកចេញក្រៅគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final round ទី5ដែលជាទឹកផ្ដាច់ព្រាត់ Final round នៅវិជាការប្រកួតគឺលោកធនសុភាបាទស្ដាំក៏ក្រោមមួយល្អណាស់បាទហើយផងតបឆ្វេងមួយល្អមែនតើបាទស្ដាយតបចំចុងជើងមិនសិនជាខ្មងជើងបន្តិចអាចស្លាប់អូក្រសេឆ្វេងរបស់ផលសុភ័ណ្ឌល្អណាស់ប្រេឆ្វេងម៉ាត់ស្ដាំរបស់ខុនសើម៉ាត់ស្ដាំរបស់ផលសុភ័ណ្ឌសងបាសជង្គង់របស់ផលសុភ័ណ្ឌយកចាប់ជើងផលសុភ័ណ្ឌបាសជើងឡើងលើដួលកំថែមបាទអោស្វាគមន៍គ្នាមួយសិនប្រេឆ្វេងមួយរបស់ផលសុភ័ណ្ឌបាទសូមកុំភ្លេចថាផលសុភ័ណ្ឌនេះជាកីឡាករសកលអាជីពមកឆ្វេងស្ដាំឆ្វេងស្ដាំមិនដល់ខំសន្ធាផលផនដល់ឆ្វេងមួយទៀតចំផ្ទៃមុខល្អណាស់បាត់ក្បាលពោះមួយមិនដល់ហើយបង្គោលគេខុនសន្ធា ហក់ធាក់ស៊ីស៊ូមិនដល់ក្រសេឆ្វេងមិនដល់ក្រសេឆ្វេងមួយទៀតរបស់ផលសុភ័ណ្ឌល្អណាស់បង្គោលគៀបជីយើងបាល់ជង្គង់ម៉ាត់ស្ដាំម្ដាយរបស់រត់បត់កែងឆ្វេងរបស់ផលសុភ័ណ្ឌតនសឹកដើរចូលក្រសេមិនដល់បង្គោលគៀបត្រូវបង្គោលក្រហមផលសុភ័ណ្ឌឡើងបាន2ជង្គង់ចូលបាទ1នាទី20វិនាទីចុងក្រោយអត់ក្រៅមួយរបស់ផលស្វាន់ល្អណាស់ធ្វើឲ្យបង្គោលគេត្រេកចំហស៊ូចូលទៀតឆ្វេងស្ដាំឆ្វេងស្ដាំចាប់កបានធ្វើឲ្យការរុញផលស្វាន់ដួលផលស្វាន់ថាកុំថែមខ្ញុំវាយវាយបាច់ចាំចង់ថែមអាម្នេះទេជ្រួជ្រួធាក់មួយជើងរបស់ផលសុភ័ណ្ឌចូលម៉ាត់ស្ដាំតិចម៉ាត់ស្ដាំមួយទៀតរបស់ផលសុភ័ណ្ឌខុនសឹកកាត់សងវិញផងដែរលេចវែងម៉ាត់ស្ដាំខុនសឹកស្ទុះចូលឡើងបានមួយជង្គង់លោកអាញាកណ្ដាលលោកធុងសុភាបំបែកបាទទឹកទី5ជិតបញ្ចប់ទៅហើយអស្ដាំមួយទីមួយទីឡើងជង្គង់មួយទៀតលោកអញ្ញាកណ្ដាលបំបែកចាប់ទឹកទី5ទៅហើយចាទឹកទី5សម្រាប់គូអន្តរជាតិត្រូវបានបញ្ចប់ទៅហើយដូច្នេះសូមបងប្អូនមេត្តាជួយផ្ដល់កម្លាំងចិត្តឲ្យបានខ្លាំងខ្លាំងដល់កីឡាករទាំងពីរមួយមកចាអរគុណច្រើនណាស់បងប្អូនឥឡូវនេះរងចាំស្ដាប់លទ្ធផលជាផ្លូវការទាំងអស់គ្នាចាតែបន្តិចទៀតទេនេះខ្ញុំនឹងជម្រាបជូន5ទឹកពេញគូមិត្តភាពអន្តរជាតិកម្ពុជាថៃថ្ងៃនេះផលសុភ័ណ្ឌបាទមិនមែនជារឿងងាយស្រួលទេជួបជាមួយនឹងខ្លាខុនសឹកបាទយើងចាំមើលបន្ទុពីចៅក្រមទាំង5តើកីឡាករទាំងពីរអ្នកណាទទួលបានជ័យជំនះផលសុភ័ណ្ឌបន្ទាប់ពីចាញ់ឆានសែនឆៃបាទបន្ទាប់ពីចាញ់សែនឆៃនៅប្រទេសថៃឥឡូវនេះសូមសរសើរបង្គោលកីឡាករបង្គោលខៀវថៃបាទល្អមែនតមែនតើឥឡូវនេះនេះខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាមួយផលការជូនក្រោមពី3ទឹកទេបង្គោលក្រហមកីឡាករផលសុភ័ណ្ឌឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ